ទស្សនិកជនជាទីមេត្រីយោងទៅតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការប្រឡងថ្នាក់ជាតិដោយបណ្ដាញសារព័ត៌មាន Fresh News ទទួលបាននៅល្ងាចថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018បានបញ្ជាក់ដឹងថាកញ្ញាថនរតនាបានប្រឡងជាប់ថ្នាក់អាហារូបករណ៍សម្រាប់កម្រិតថ្នាក់បរិញ្ញាបត្រនៅតាមគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលវិស័យសុខាភិបាលនៅក្នុងឆ្នាំសិក្សា 2018-2019 ការប្រកាសនេះបានធ្វើឲ្យបំណងប្រាថ្នារបស់សនីតេអេដែលមានលំដាប់កំពូលមានឪពុកជាអ្នករត់ម៉ូតូដប់នោះបានសម្រេចបំណងប្រាថ្នានេះទីបំផុតទៅកញ្ញាថនរតនាសិស្សនីតិអេលំដាប់កំពូលមានឪពុកជាអ្នករត់ម៉ូតូដប់នោះបានសម្រេចបំណងប្រាថ្នារបស់ខ្លួនប្រឡងចូលសិក្សានៅសាកលវិទ្យាល័យពេទ្យបានសម្រេចហើយយោងតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការប្រឡងថ្នាក់ជាតិដែលសារព័ត៌មាន Fresh News ទទួលបាននៅល្ងាចថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018នេះបានឲ្យដឹងថាកញ្ញាថនរតនាបានប្រឡងជាប់ថ្នាក់អាហារូបករណ៍ចូលរៀនថ្នាក់ឆ្នាំសិក្សាមូលដ្ឋានសម្រាប់កម្រិតថ្នាក់បរិញ្ញាបត្រនៅតាមគ្រឹះស្ថានបណ្ដុះបណ្ដាលវិស័យសុខាភិបាលឆ្នាំ2018-2019ការសិក្សានៅសាកលវិទ្យាល័យពេទ្យគឺជាបំណងប្រាថ្នារបស់កូនស្រីអ្នករត់ម៉ូតូដប់រូបនេះប៉ុន្តែដើមឡើយកញ្ញារតនាមានការអស់សង្ឃឹមខ្លាំងក្នុងការឈានទៅសម្រេចបំណងប្រាថ្នាមួយនេះបើទោះបីកញ្ញាប្រឡងជាប់និទ្ទេសអេកម្រិតបន្ទុកខ្ពស់ជាងគេក៏ដោយនោះការអស់សង្ឃឹមក៏ដោយសារតែកញ្ញាគិតថាការរៀនមហាវិទ្យាល័យពេទ្យបើទោះបីជាប់អាហារូបករណ៍ក៏ដោយតែកញ្ញាប្រហែលជាមិនអាចមានលទ្ធភាពសម្រាប់ចំណាយលើការទិញសម្ភារៈសិក្សានិងការចំណាយផ្សេងៗនោះដែរបន្ទាប់ពីទទួលបានលើកទុកកង្វល់របស់យុវតីរូបនេះតាមរយៈអង្គភាពព័ត៌មាន Fresh News សម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចេញមុខបញ្ចប់កង្វល់របស់កញ្ញានិងបានលើកទឹកចិត្តកញ្ញាឲ្យដាក់ពាក្យប្រឡងនៅមហាវិទ្យាល័យព្រមទាំងប្រកាសរ៉ាប់រងរាល់ការចំណាយលើតម្រូវការសិក្សារបស់កញ្ញាផងដែរជាមួយលទ្ធផលដ៏គាប់ប្រសើរនេះកញ្ញារតនាបានបង្ហាញអារម្មណ៍រីករាយខ្លាំងកញ្ញាក៏បានថ្លែងអំណរគុណដល់សម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលបានជំរុញលើកទឹកចិត្តរបស់កញ្ញានិងបានជួយសម្រេចបំណងដ៏ធំនៅក្នុងជីវិតមួយនេះរតនាបានបដិញ្ញាប្រឹងប្រែងរៀនសូត្រដើម្បីឈានទៅសម្រេចគោលដៅរបស់ខ្លួនរួមចំណែកលើកកម្ពស់សុខុមាលភាពរបស់ប្រជាជនកម្ពុជាជាពិសេសដើម្បីជាការតបស្នងសងគុណបំណាច់ដ៏ធំធេងរបស់សម្ដេចគតិប្រិទ្ធបណ្ឌិត